បាទសួស្តីបងប្អូនដែលបានចូលមកទស្សនាទាំងអស់គ្នាបាទរូបភាពដែលខ្ញុំបានដាក់ចែកជូនបងប្អូនទស្សនាទាំងអស់នេះគឺជារូបភាពសម្រាប់ពពួកឡានលុចសិស្សដែលត្រូវចេញ model ឆ្នាំ 2022 ណាហ្នឹងហើយព័ត៌មានដែលលេចលឺឡើងហ្នឹងគឺចេញច្រើនមែនតើចេញមកហ្នឹងគឺមានពពួក LX ណាពពួក LX ហ្នឹងគឺពពួក LX500 គឺលេចលឺព័ត៌មានថាគេឈប់ធ្វើហើយអញ្ចឹងគឺវាត្រូវចេញ LX500 LX600 ហើយនិង LX750 វាអញ្ចឹងវិញហើយអញ្ចឹងបើសិនជាចេញមក3ស៊េរីនឹងមែនគឺយើងបានដឹងហើយព្រោះពពួកលុចសិស្សកាលណាលេខ model ឡានគឺជាលេខមួយដែលគេសម្គាល់ទៅលើទំហំស៊ីឡាំងរបស់ម៉ាស៊ីនអញ្ចឹងដូច570ម៉ាស៊ីនរបស់វាគឺទំហំ 5.7 អីអញ្ចឹងទៅអញ្ចឹងមានន័យថាលុចសិស្សចេញមកស៊េរីក្រោយនេះគឺអាចមានបាទគឺអាចមានម៉ាស៊ីនទំហំ 5.0 6.0 ហើយនិង 7.5 វ៉ាវពិតជាអស្ចារ្យមែនតើបើទំហំ 7.5 យើងចាំមើលថាតើវាជាប្រភេទម៉ាស៊ីន 8 ទៀតឬក៏ប្រើម៉ាស៊ីនរហូតដល់ 16 ឬក៏ 12 បាទហើយបើតាមលេចលឺព័ត៌មានរបស់ Moto One ក៏ដូចជា Car Advice អីផ្សេង Car Scope អីគឺថាវាប្រើម៉ាស៊ីនរបស់ពពួកអាឡង់មានន័យថាឡង់ Chrysler 2022ដែលទៅតែចេញដែលមានទំហំ 3.5 ទេបាទក៏ប៉ុន្តែវាអាចផលិតកម្លាំងសេះខ្លាំងជាងមុនតែទោះបីយ៉ាងណាវាគ្រាន់តែជាព័ត៌មានមួយដែល website ឡានល្បីៗដែលគួរឲ្យទុកចិត្តបានដាក់បង្ហាញហើយរូបភាពដែលខ្ញុំបានដាក់បង្ហាញគឺជារូបភាពដែលគេបានដាក់បង្ហាញផងដែរគឺជារូបភាពដាក់បង្ហាញលក្ខណៈថាមិនឲ្យឃើញច្បាស់លាស់ទេគឺឲ្យសង្ស័យតែម្ដងអញ្ចឹងណាបងប្អូនទោះបីយ៉ាងណាមានតែចាំអត់ទេណាមានតែចាំអត់ថាតើរូបភាពរូបរាងនិងលក្ខណៈពិសេសរបស់វាចេញមកយ៉ាងម៉េចគឺក្រុមហ៊ុនអស្ចារ្យមែនតើបិទបាំងចិត្តបាទគឺមិនទាន់ចេញទេតែបើសម្រាប់ខ្ញុំជឿជាក់ថាម៉ាស៊ីនពិតជាប្រើម៉ាស៊ីនពពួកអាឡង់ហ្នឹងហើយបាទគឺប្រើម៉ាស៊ីនទំហំ3.5 ហ្នឹងហើយព្រោះថាពពួក Long Chrysler អាធំហើយនឹងពពួក LX ពពួកលុចសិស្សហ្នឹងគឺម៉ាស៊ីនរបស់ពួកវាតាំងពីដើមមកគឺមិនសូវខុសគ្នាគឺអាចនិយាយបានថាសឹងតែម៉ាស៊ីនតែមួយអញ្ចឹងបើវីដេអូរូបរាង 2022 របស់ Long Chrysler ប្រើម៉ាស៊ីនប៉ុណ្ណឹងអញ្ចឹងលុចស៊ីតាមមើលទៅក៏ប្រើម៉ាស៊ីនដូចគ្នានឹងដែរតែគ្រាន់ថាអាចថាគេផ្លាស់ប្ដូរប្រើបច្ចេកវិទ្យាតាក់បូយផ្សេងអញ្ចឹងទៅឲ្យម៉ាស៊ីនហ្នឹងខ្លាំងជាងមុនបាទហើយមួយវិញទៀតដែរខ្ញុំដាក់បង្ហាញ page នេះគឺចង់ប្រាប់ទៅដល់បងប្អូនថា page របស់ខ្ញុំមានឈ្មោះថាអ្នកលក់ IT ត្រូវបានគេលួចបាត់ហើយអញ្ចឹងបងប្អូនកុំចូលទៅឆាតសួរឬក៏ like page នឹងបន្តទៅទៀតហើយខ្ញុំបង្កើត page ថ្មីមួយទៀតដែលនៅខាងលើហ្នឹងដោយដែលខ្ញុំបានដាក់ហ្នឹងគឺមានឈ្មោះថា page អ្នកលក់ IT កាលពីមុនខ្ញុំដាក់អក្សរជាភាសាជាតិយើងដាក់តែអ្នកលក់ IT ទេតែឥឡូវនេះគឺខ្ញុំដាក់អក្សរឡាតាំងថា page ហើយនៅខាងក្រោយនេះគឺខ្ញុំដាក់ថាអ្នកលក់ IT អញ្ចឹងលើកទឹកចិត្តបងប្អូនចូលទៅជួយចុច like ហើយនឹងអាចសាកសួរនៅព័ត៌មានផ្សេងអំពីឡាននៅក្នុង page នឹងបានផងដែរបាទអញ្ចឹង page ចាស់បងប្អូនកុំចូលទៅអីព្រោះថាខ្ញុំមិនអាចគ្រប់គ្រងបានទៀតទេបាទអរគុណច្រើនសម្រាប់ការចូលមកទស្សនាយើងជួបគ្នាតែប៉ុណ្ណឹងបាទខ្ញុំមានវីដេអូថ្មីនឹងព័ត៌មានថ្មីទៀតចែកជូនអំពីឡាននៅវីដេអូក្រោយៗបាទអរគុណច្រើន